ស្តីប្រិមិត្តនៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្ចង់ចិត្តជាមួយនឹងបណ្ឌិតហារ៉ូសេឡាក្រោមវិចារណកថាខ្លីស្តីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍លោកអ្នកមកកានេតិគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃប្រធានបទក្រោមចំណងជើងថារបៀបក្លាយជាបុគ្គលដ៏អស្ចារ្យព្រះគម្ពីរសាសនាជំពូក9ខ10ការអ្វីដែលដៃឯងអាចធ្វើបាននោះចូលធ្វើដល់អស់ពីកម្លាំងចុះត្បិតនៅក្នុងស្ថានឃុំប្រលឹងមនុស្សស្លាប់ជាកន្លែងដែលឯងត្រូវនៅនោះគ្មានការធ្វើគ្មានការគិតគូរគ្មានតម្រេះឬប្រាជ្ញាឡើយព្រះគម្ពីរសាសនាជំពូក9ខ10ព្រៃមនស្សស្ដាប់ជាទីមេត្រីតើលោកអ្នកធ្លាប់ឆ្ងល់ថាហេតុអ្វីបានជាអ្នកមិនអាចសម្រេចការងារបានច្រើនដែរឬទេប្រហែលវាមានហេតុផលអ្វីមួយហើយដុកទ័រ Catherine Morris Cox ដែលជាគ្រូពេទ្យចិត្តសាស្ត្រជនជាតិអាមេរិកដែលសិក្សាទៅលើផ្នែកបញ្ញានិងសេចក្តីវៃឆ្លាតបានស្នើឡើងថាភាពវៃឆ្លាតមិនត្រូវបានបង្កើតឡើងដោយប្រាជ្ញាតែមួយមុខនោះទេប៉ុន្តែដោយកត្តាមួយចំនួនដែលមនុស្សធម្មតាអាចអភិវឌ្ឍបានការផ្ដោតអារម្មណ៍គឺជាកត្តាមួយក្នុងចំណោមកត្តាទាំងនោះការសិក្សារបស់វិជ្ជបណ្ឌិត Cox បានបង្ហាញថាបុគ្គលដ៏អស្ចារ្យបំផុតនៅក្នុងលោកពីមុនឡើយមិនមែនជាបុគ្គលដែលមានបញ្ញាអស្ចារ្យអ្វីឡើយប៉ុន្តែគឺជាមនុស្សដែលមានអំណាចនៃការផ្ដោតអារម្មណ៍ទោះបីជាពួកគេជួបការរំខានយ៉ាងខ្លាំងក៏ដោយវិជ្ជបណ្ឌិត Cox មានប្រសាសន៍ទៀតថាកត្តាមួយទៀតគឺជាសមត្ថភាពមើលឃើញអ្វីដែលអ្នកដទៃមើលមិនឃើញមានពេលម្ដងនោះលោក Michael Angelo បានទៅមើលកន្លែងយកថ្មដ៏ចំណាស់មួយគាត់កំពុងទៅរកមើលថ្មម៉ាបមួយដុំដើម្បីយកទៅឆ្លាក់ជាស្នាដៃដ៏វិសេសមួយចុងបញ្ចប់នៅក្នុងកន្លែងយកថ្មនោះមានថ្មម៉ាបមួយដុំដែលទើបតែត្រូវបានយកចេញពីដីហើយវាបានប្រឡាក់ពេញដោយភក់ជ្រាំកម្មករជីកថ្មបាននិយាយថាច្បាស់ណាស់លោកប្រកាសជាមិនចង់បានថ្មនេះឡើយប៉ុន្តែគាត់បានទទូចសុំថាគឺថ្មនឹងហើយដែលខ្ញុំចង់បានដែលខ្ញុំចង់ទិញយកគាត់ក៏បានឲ្យគេសម្អាតហើយយកវាទៅកាន់បន្ទប់ឆ្លាក់រូបហើយលោក Michael Angelo ក៏យកថ្មម៉ាបនោះឆ្លាក់ចេញជារូបលោក Moses គាត់មានសមត្ថភាពមើលឃើញអ្វីមួយដែលមនុស្សភាគច្រើនមើលមិនឃើញព្រៃមនុស្សស្ដាប់ជាទីស្រឡាញ់បើលោកអ្នកប្រើនិមិត្តទស្សនវិស័យចក្ខុដែលអ្នកមានដើម្បីពិនិត្យមើលអ្វីៗដែលមាននៅជុំវិញអ្នកដែរឬទេលោកអ្នកអាចមានឱកាសរីកចម្រើនឡើងច្រើនថែមទៀតតើស្វាមីឬភរិយារបស់អ្នកស្លៀកពាក់អ្វីនៅពេលដែលគាត់ឬនាងចាក់ចេញពីផ្ទះកាលពីម្សិលមិញយើងចូលចិត្តធ្វើរឿងដដែលពីមួយថ្ងៃទៅមួយថ្ងៃហើយចុងបញ្ចប់យើងមើលមិនឃើញអ្វីដែលនៅជុំវិញយើងនោះឡើយពេលខ្លះមនុស្សដែលពិការភ្នែកអាចមើលឃើញបានច្រើនជាងមនុស្សដែលមានភ្នែកល្អទៅទៀតប៉ាខ្ញុំបានប្រាប់សាច់រឿងមួយថាឪពុកម្ដាយរបស់គាត់ធ្លាប់អញ្ជើញមិត្តភក្តិពីការភ្នែកម្នាក់មកមើលផ្ទះថ្មីរបស់គាត់មែនហើយមកមើលផ្ទះថ្មីរបស់គាត់បរិសនោះបានដើរចូលក្នុងផ្ទះហើយបាននិយាយអំពីកំរាលព្រំដោយគ្រាន់តែមានអារម្មណ៍អំពីវាតាមរយៈជើងរបស់គាត់គាត់អាចប្រាប់អំពីគុណភាពនៃកំរាលព្រំនោះបានគាត់បានយកម្រាមដៃរបស់គាត់ស្ទាបថ្នមទៅលើជញ្ជាំងនិងគែមពិដាននិយាយអំពីក្បូរក្បាច់របស់វាទាំងប្រៀបធៀបជាមួយផ្ទះផ្សេងទៀតដែលគាត់បានឃើញវាពិតជាមេរៀនដ៏អស្ចារ្យមួយក្នុងការប្រើប្រាស់និមិត្តប្រើប្រាស់ចក្ខុវិស័យដែលយើងមានដើម្បីមើលទៅឲ្យបានឆ្ងាយដើម្បីមើលទៅឲ្យកាន់តែស៊ីជម្រៅនិងមានអត្ថន័យគុណសម្បត្តិទី3របស់មនុស្សដ៏អស្ចារ្យវិជ្ជមណ្ឌិត Cox មានប្រសាសន៍ទៀតថាគឺជាអំណាចនៃភាព
ដែលគួរឲ្យជឿជាក់វាជាសមត្ថភាពមួយក្នុងការទទួលយកអ្វីដែលអ្នកមើលឃើញភាពគួរឲ្យជឿជាក់ប្រៀបបីដូចជាជំនឿអញ្ចឹងដែរវាជាការសុខចិត្តទទួលយកអ្វីមួយដែលនៅចំពោះមុខក្មេងតូចមានអំណាចមួយនេះគាត់មើលទៅកាន់ពិភពលោកទាំងមាននិមិត្តដ៏ស្រស់ថ្លានិងពេញដោយចិត្តរំភើបព្រះយេស៊ូវធ្លាប់មានបន្ទូលទៅកាន់កូនក្មេងម្នាក់នៅកណ្ដាលចំណោមបណ្ដាជនថាបើអ្នករាល់គ្នាមិនដូរចិត្តគំនិតឲ្យបានដូចក្មេងតូចតូចទេអ្នករាល់គ្នាមិនអាចចូលទៅក្នុងព្រះរាជនៃស្ថានបរមសុខឡើយអ្វីដែលទ្រង់ចង់មានន័យនោះគឺថាបើមនុស្សម្នាក់មិនមានជំនឿដ៏សាមញ្ញដូចជាកូនក្មេងនោះគាត់មិនអាចមានសេចក្តីធានាអំពីជីវិតអស់កលឡើយការផ្ដោតអារម្មណ៍និមិត្តជំនឿលោកសាវកពលមានគំនិតបែបនេះនៅពេលដែលគាត់បានសរសេរថាបងប្អូនអើយចំពោះរូបខ្ញុំផ្ទាល់ខ្ញុំយល់ឃើញថាខ្ញុំមិនទាន់បានទៅដល់ទីដៅនៅឡើយទេខ្ញុំមានបំណងតែមួយគឺបំភ្លេចអ្វីៗទាំងអស់ដែលខ្ញុំរត់ហួសមកហើយដើម្បីផ្ចង់ចិត្តឆ្ពោះទៅរកអ្វីៗដែលនៅខាងមុខខ្ញុំរត់តម្រង់ទៅរកទីដៅដើម្បីឲ្យបានទទួលរង្វាន់ពីព្រះជាម្ចាស់ដែលព្រះអង្គបានត្រាស់ហៅយើងពីស្ថានបរមសុខមកឲ្យទទួលរួមក្នុងអង្គព្រះគ្រីស្ទយេស៊ូវតើរឿងណាមួយទៅដែលព្រះជាម្ចាស់ចង់ឲ្យលោកអ្នកធ្វើនៅថ្ងៃនេះតើវាគឺជារឿងអ្វីទៅចូលទូសុំទ្រង់ឲ្យប្រទានដល់អ្នកនៅនិមិត្តដើម្បីមើលឃើញចំណុចមួយនោះនិងមានជំនឿដែលជឿថាទ្រង់នឹងប្រទានដល់លោកអ្នកនៅអ្វីៗគ្រប់យ៉ាងដែលអ្នកត្រូវការនៅថ្ងៃនេះដើម្បីសម្រេចនៅនិមិត្តគោលដៅនោះហើយលោកអ្នកផ្ដោតអារម្មណ៍យកចិត្តទុកដាក់ដើម្បីបង្ហើយកិច្ចការដែលអ្នកមាននៅក្នុងដៃនៅថ្ងៃនេះនិងរហូតតទៅហើយនេះរាប់ថាលោកអ្នកជាបុគ្គលដ៏អស្ចារ្យហើយសូមអគុណសូមព្រះជាម្ចាស់ប្រទានពរលោកអ្នកអាចអានបន្ថែមនៅក្នុងព្រះគម្ពីរហ្វីលីបជំពូក3ពីខ12ដល់ខ14អំបញ្ញមិញនេះប្រិយមិត្តទើបតែបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិតហារ៉ូសេឡាប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាបើសិនលោកអ្នកចង់ស្វែងរកធនធានផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើពីប្រិយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org